X-ray នៅលើ iPhone 5S ចុះអានេះនៅលើ iPhone X graphic នេះគឺខ្ពស់កម្រិត high វារត់រួយហើយសម្រាប់ 5S ទៅលាកមកនេះមកសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយជាមួយនឹង game Rule of Survival ជាមួយនឹងចំណេះដឹងទូទៅថ្ងៃនេះចង់មកចង់នឹងឆ្លើយតប comment សម្រាប់អ្នកទាំងអស់គ្នាដែលតែជាសួរថា cheating cheating នៅលើទូរស័ព្ទដៃប្រភេទiOS ព្រោះ Android ខ្ញុំអត់បានប្រើផង Android ខ្ញុំប្រើតែទូរស័ព្ទ on ដែលអាចវាមិនអាច link rule កើតប៉ុន្តែចាំមើលបើខ្ញុំនេះចាំខ្ញុំអាចចាំខ្ញុំឆ្លៀតរមមើលទូរស័ព្ទណាដែលគេនេះខ្ញុំយកមកធ្វើវីដេអូចង់ណែឃើញក៏មិនប្រាប់ទេចាំខ្ញុំរមមើលទូរស័ព្ទណាដែលអាចធ្វើបានសម្រាប់ការសេរី setting លើ rule លើ iOS និង Android ខ្ញុំថាគិតថាអត់ដូចអត់ខុសគ្នាប្រមាណទេព្រោះវាខុសគ្នាដែរខុសគ្នាតិចតួចខុសគ្នាតិចតួចព្រោះណែប្រព័ន្ធតនាការវាខុសគ្នាអូខេណែចង់ធ្វើនៅលើ iPhone 5S បើ 5S ហ្នឹងគេសុំពេញហើយក៏លក់ឲ្យគេបាត់ហើយលក់ឲ្យផ្សំមិនហ្នឹងមកទីហ្នឹងស្រីនៅលើ iPhone 5S ចុះអានេះនៅលើ iPhone X graphic វាគឺខ្ពស់កម្រិត high វារត់រួយហើយសម្រាប់ 5S ទៅលាកមកនេះមកទៀបអស់មកអានេះយកទៀបដែរមកទៀបមកទៀបដែរអានេះក៏យកទៀបដែរមកអាខាងក្រមដាក់ចេះមកតាមខ្ញុំមកតាមខ្ញុំមកទុកពេលឲ្យ3 seconds ដើម្បី screenshot មើលខ្លួនឯងហើយត្រង់កន្លែង graphic នេះយកអាទី2មក30អានេះសម្រាប់5 S អានេះ30ដែរមកនេះ3 4នេះណាអា X នេះបើសិនជាយើងទៅលាក graphic ដល់ទៅលាកទៀមតិចអានេះវាឡើងដល់37តែអានេះវាឡើងវាដល់វាយើងបើក graphic high cop អស់ហើយវា graphic វាគឺនៅលាក់នៅ30វិញហេរ៉ូរបស់លុយអស់ប្រហែលជាខ្ទង់10ដុល្លារប៉ុន្តែវាសំណាងបាន1ដុល្លារហ្នឹងវាបានដល់ទៅ6000ក៏បានហេរ៉ូលុយទៅជាមួយខ្ញុំសាកលេង graphic កម្រិត high នៅលើខ្ញុំបើកអស់នៅលើ iPhone X វីត្រាអានេះដាក់វីត្រាដែរអានេះគេដាក់វីត្រាដាក់ HD ok ដូរ hero ស្រីវិញព្រោះ hero pro វាច្រើនតាទឿសក្បាលលេងអល់ប្រូមើលវីដេអូនេះឲ្យចប់ណាអល់ប្រូនៅចុងវីដេអូខ្ញុំប្រាប់ពីរបៀបសរេលើ 6S និង 6S F+ នៅចុងវីដេអូអល់ប្រូកុំភ្លេចសេវារៀងតិចថតព្រឹកយើងស្ងាត់បន្តិចថតថ្ងៃមុនលោះក្រៅដីដែលអូខេ skill មានប្រមាណដើម skill បើក training បាននេះវា skill លុយដែរមានអន់ហ្នឹង skill វាមានតែអូប៉ប skill មានស្នប់នេះមកដើមទៀតនេះអេសុខកប់ទាំងអស់ហើយបើក្រាហ្វិក
นี่ตะได้อัดเจลีខ្ញុំអត់ដាក់ដៃតិចលីទេដាក់ដៃមកធីញ៉ូតាក់ទើសណោដែលបងប្អូនលីដាក់ដៃចេះដាក់ថតបដើទៅបើយើងលីខុនឲ្យត្រង់អត់សុខអីទេហ៎ក្រាហ្វិកនេះគឺកប់ហើយអីបើកកប់ហើយក្រាហ្វិកហាយទាំងអស់ចូលបាត់លឿនលឿនឲ្យមើលតិចហាយទាំងអស់ហ្នឹងគេហាយអា PP SC King ក៏ហាយ Ultra Ultra គឺវាកប់មិនមែនហាយធម្មតាទេ HD អូអានេះដាក់ហាយអេ Ultra ត្រូវ Ultra ច្បាស់កប់ហ្នឹង HD ចុះទៅឆ្ងាយតិចខ្ញុំចង់ review តាក់ទងទេចុះបាត់ល្បងបានខ្ញុំថតថតត្រឹម720ទេអត់បានថត1080ទេព្រោះ1080បាច់ខុសវាមិនចាញ់សេវាវាខ្សោយបន្តអានេះ X ចុះលយសែន770ដបងសែនឆាត់យូង380 What? សិតតអាដាក់រីលបាន 6,000 ខប់ខប់តែម្ដងលយបាយមិនមើលហើយបើថាលីងចប់ហើយលីងមិនខ្លាំងជាយឹមលីងតែបើលីងឬលីងអន់អន់ខ្ញុំលេងដោយសារតែយើងថតអាយើងដាក់អាទិសពមុខយើងនោះវាទឿសហើយទឿសលេងនោះរៀងឆ្កោងឆ្កោងមិនទេបើបានតែមកថតឲ្យអ្នកខ្ញុំមើលក៏វាអូខេ14បាន skill scan នេះមួយអាណាបាញ់អាណាលេងផងងាកមើលកាមេរ៉ានេះផងដល់ពេលងាកទៅវិញดีอ่ะบาดสนับปีกรอบสนับสกิลอ่ะอันนี้กับบอบโอ้บ้านไซเลนดิบ้านไซเลนกราฟิกกอบอ่ะเนี่ยมันเลยឯគឺវាអូហត់បញ្ហាទេសម្រាប់ការយើងលេងធម្មតាប៉ុន្តែបើយើងបើក្រាហ្វិកកម្រិតកប់អញ្ចឹងបើយើង record ផងបើយើងចង់ធ្វើវីដេអូទៀតនឹងរលួយតាម YouTube ផងយើង record បណ្ដោះទៅវាស៊ីថ្មធំទី1 record ទៅវារឿងកដៅវិញបើក្រាហ្វិកវាស៊ីថ្មធំនេះក៏ខ្ញុំធ្វើបទបង្ហាញខ្ញុំដាក់អូគុណ8នេះគ្រប់បណ្ដោះខ្ញុំដាក់ក្រាហ្វិកកប់ទាំងអស់ប៉ុន្តែបើខ្ញុំ record លេងធម្មតាខ្ញុំដាក់ graphic តាអាទៀតទៀតទេនៅ graphic ហាយវាយកញ្ចក់បិចចាយអូមុខ level 3ទៀតអូមុខ level 3កប់បដោះមកមើលមុខតិចលយបណាអូអាយ៉ាអាយ៉ូយនៅបាញ់ចណាមិញចណាមិញថតទៅមិនល្អទេកុំប្រកាន់ណាព្រោះខ្ញុំឡាយតែមើលអេក្រង់អាហ្នឹងដល់ពេលមើលហ្នឹងបើណាវារេមិនចេះពិបាកដែរណាបាញ់មិញចណាបើ graphic កប់យើងចលនាវាល្អមែនទេអត់មាន lag អីទេសេវាវាយើងល្អផងទាក់ទងសេវាផងមានថា
ta phụ cọp bước bán sẽ vào ăn cái tông vui đề chung nó có cùng hình bày ok nó là phải bước bánh mình chứ nó ừ như vậy tàu bạn đi em mượn bắt lo mình đi trong xu bị ấy, ai comment bán cứ một con crom để trong trong đăng bị tu sập tiện tàu tu sập trong linh ru lấy một đấy ai comment mới cho nhầm phơi tàu cầm thà tu sập dùng dùng cái bể mới tu sập mới để mà dùng tinh tốt cái linh ắt khó rồi cầm vô tam để lụa rồi để lụa tam hàng thiện cho nên cứ thôi mới ở tàu lụa đại bao kỳ này thì xây cái kia lò này khăn thì dùng chân mười công việc cũng khơi tu sập cái crom thông cực thà sập nó lên một nó ăn nên để cái việc sập nó cầm lăng sen nó CPU nó chip nó bao vía hay nó RAM bao vía phẳng đài tu thông tập tam tu cần ăn đấy ngay không bật graphic cọp cho học tư hầm hòa xem được rồi mấy mình ánh đạch bạn bạch tốt đây lần tiên nữa quay cái chọn đâu quay cái chọn đâu quay cái chọn anh ấy ngon vừa lồi vừa mà bật bật nô tại anh tít này sắp tới snap được lên bật có ban mướn cái bật cờ cái bật bay sai kim liên như vậy thì à tôi vậy thì tóc cả ta quạt này đi làm tâm tị thân thế kia nhầm lên xoay à ở ta cũng bắp vỡ ăn chơi sâu đánh phun kia thì cũng rộ ta trâu rồi bạn chỉ tăng ngập bắp ngọt lên răng lên đè nó mà rồi vậy rồi lên rồi vừa mình đang nhầm mày chứ ta khơi kia mình bàn này cho thật trong tô tập bàn mượn nó tại anh thì khọt phơ vì tàu ấy cứ đừng màu rồi rồi ta khơi nhầm thọt đã tô đã ở đây cái màu kêu màu sệt anh chạp đầu màu rồi chỗ tập bàn rồi ngớp bỏ kì ra tí cái như là bệnh cái như tích này kì anh ở đây là khơi bánh trong tập bàn ok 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 tem cái mừng cười quả nó mày ừ chụp vào đôi ụt mền nó chụp cái ba lông nó bòm bụp bắp bắp mới bắt khơi mày ok sản phẩm chipping bây giờ pro sản phẩm iPhone 6 Plus six plus ธรรมดานะมี six s เอง six plus six plus RAM เวียแต่มาชี้ด้วย RAM เวียมาชี้บอยยังปลา six plus ยังกลัวตะเลียกราฟิกยังมอง six plus ยังด่าตรังกราฟิกเลยนี่บอยยังจองเอาไว้ตัวไปกระเจาะตัวย้อมด่าหายมองอะไรดีด่าหายอันนี้สำหรับ six plus six plus ด่าหายตรังตัวนี้ยืนกุมตะกุมยาปียาตอมมอติดมอติดมอตรองกันเลยเปียมิสซิทิงยูเปีย HD อะไรอย่างนี้ยูเปียเราหมอเปียติดอันนี้สั่งยูเปียตอนนี้เบอร์ยูออนถ้ากูจะด่านี่กูยังเล่นธรรมดาอย่างที่คอร์ดอย่างด่านจังมันที่คอร์ดธรรมดาที่ใจจะเล่นฟ้องด่านจัง
គឺសំខាន់បងសម្រាប់ទៅលេងសំខាន់ដែរនេះព្រោះយើងអត់មានជីវយោដូចគេចឹងហើយបងយើងជួយចាត់ទៅនេះតែមកអានេះបើក្រាហ្វិកទៅនឹងទីសពយើងវាឆ្លាតដែរបើសិនជាយើងដាក់មកគឺវាដឹងដែរវាអូណារួចវាធ្វើរេទៅវាចឹងបើយើងចង់ធ្វើរេប៉ាសិនធ្វើរេចឹងមកតែយើងធ្វើបើថាមើលមិនទាន់យើងអាចស្គីនសតរួចមើលសម័យវិញណាអានេះដាក់ហាយមកពេលយើងវាយកញ្ចក់ទៅវាបែកចាយអានេះយើងដាក់ធម្មតាមកអានេះយើងដាក់លោតែលោអង់គ្លេសចប់ហើយចប់ដឹងអានទេភិកច្រើនវាសរសេរខមមិនសរសេរអីវាសរសេរបើសរសេរអង់គ្លេសសរសេរអង់គ្លេសចំទួមកព្រោះស្រួលខ្ញុំយកទៅស្រួលយកទៅបកប្រែពីគោលព្រោះខ្ញុំសង្ហើយគឺពឹងផ្អែកទៅលើ Google Translate សុទ្ធសាធពេលយើងសរសេរអាខ្មែរសរសេរអង់គ្លេសដែរបើនៃជាខ្មែរដូចជាស្រឡាញ់នេះលេងដាក់ត្រឡាញ់ទៅសេអង់គ្លេសមកបើជានៃខ្មែរដល់ពីបកគូក៏បកចេញទៅខ្ញុំមើលអត់ដាច់ទេបើសេមាននៃជាអង់គ្លេសបដោយមកយើងចូលយកទៅណែបកប្រែទៅស្រួលអញ្ចឹងអានេះក្រាហ្វិកសម្រាប់សិកធម្មតាសិក 5S មិនដាច់បើ 5S អាត្រង់កន្លែងទៅនេះគឺក្លៀកមកលោមកសម្រាប់ Android ដូចគ្នាអ្នកអស់នេះមើលតាមនឹងដែរអញ្ចឹងក្លៀកឲ្យទៀបទៀបមកបើប្រសាទយើងកន្លាំងម៉ាស៊ីនទៀបគេបាយអេតានេះដាក់ចឹងមកអានេះបើកពីនេះមកអានេះបើកចឹងមកបើមានអារម្មណ៍អត់ធ្វើតាមខ្ញុំមកដឹងយកលេងស្រួលព្រោះខ្ញុំឆ្លងកាត់ចោលណាទីសំអូខេបើសម្រាប់ iPhone 6s Plus នេះដែលខ្ញុំប្រើទីទៅខ្ញុំប្រើ record តើនេះខ្ញុំដាក់ high តើនេះខ្ញុំដាក់អញ្ចឹងដែរហើយអាត្រង់កន្លែងនេះស្ទីមខ្ញុំដាក់នេះអត់ទៀតនេះពេលយើងរិកតទៅវាស្រួលថតទៅទឿសឡើយអានេះដាក់ទៀតដែរមកអញ្ចឹងអូខេហើយខ្ញុំអានេះខ្ញុំប្រើលើ iPhone X ហ្នឹងតែខ្ញុំលេងទូទៅរងថ្ងៃខ្ញុំធ្វើដាក់អញ្ចឹងទៅវាយកញ្ចក់ទៅវាបែក continue មកនេះមាន invite ទៀតបានលេងទេប្រូឲ្យរិកតជាប់រិកតហ្នឹងបើសិចចាប់ពីសិច S Plus ឡើងសាប់ពីសិច S Plus យើងដាក់អាចដាក់ទៅហាយមកស៊ីសងយើងរើសអានេះក៏ដាក់អញ្ចឹងដែរមកបើយើងលេងធម្មតាជាងគុំយើងអត់បានរិកតហ្នឹងបានរិកតនឹងគេរិកតអីដាក់ចេះមកដាក់ហាយមកយើងលេងច្បាស់ល្អអានេះអាចដាក់ HD ក៏បាននេះបើយើងលេងធម្មតាគុំរិកតបើរិកតយើងគួរតឲ្យដាក់ចេះព្រោះបើយើងលេងវាអត់លេចណាអារឿងលេចលេចមិនលេចស៊ីសងសេវាទៀតណាបើសេវាយើងរឿង slow ក៏ពិបាកដែរហើយតាកតងនឹងទូរស័ព្ទទូរស័ព្ទយើងគួរតែទុកចន្លោះ memory វាឲ្យនៅធំកុំឲ្យទូរស័ព្ទយើងអ៊ីតហើយយើងទូរស័ព្ទ memory យើងវាលោតប្រាប់យើងថាពេញហើយគឺយើងលេងវាអត់ smooth ទេលេងទៅគឺវាល្អឯងទៀតហើយល្អឯង restart វាបន្តិចទូរស័ព្ទបើអាចមកទឹកអីយើងអាចបិទគ្រឿងវាបាន2ថ្ងៃទៅវាសម្រាកដែលវាដូចតែមនុស្សដែលវាមានថាវាមានថាចេះតែធ្វើកម្ម20មុនលំភព្រោះទូរស័ព្ទខ្ញុំភេកច្រើនគឺយកខ្ញុំអត់ដែលបើគឺខ្ញុំបិទហើយដើម្បីឲ្យម៉ាស៊ីនទូរស័ព្ទយើងបានសម្រាកផងវាធ្វើឲ្យការប្រើប្រាស់យើងក៏យូរទៅតាមនឹងដែរអញ្ចឹងអូខេនិយាយចេះតែវិញអូខេមានចង្អុលអីខមមិនខាងក្រោមសូមអធិស្ឋានផងសម្រាប់ការនិយាយទៅមានទៀតខុសគងលឿនលឿនអីណាចឹងឥឡូវចាំខមមិនក្រោមជួបគ្នាវីដេអូក្រោយទៀតបាយបាយ